បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបមួយលោកគ្រូទៀតហើយដែលវីដេអូថ្ងៃនេះលោកគ្រូនឹងបរៀនអ្នកទាំងអស់គ្នាអំពីការដោះស្រាយប្រព័ន្ធសមីការនៅក្រេទី1មាន2អញ្ញត្តិបាទហើយក្នុងការដោះស្រាយលំហាត់នេះលោកគ្រូនឹងដោះស្រាយតាមវិធីបំបត្តិឲ្យបូកជាពិសេសសម្រាប់បងប្អូនថ្នាក់ទី9ត្រៀមប្រឡងឌីប្លូមនៅថ្ងៃខាងមុខបាទតោះឥឡូវក្នុងការដោះស្រាយតាមវិធីបំបត្តិឲ្យបូកគេធ្វើបែបណាបាទចំពោះវិធីបំបត្តិឲ្យបូកបងអូនត្រូវធ្វើយ៉ាងណា បូកបំបត្តិអញ្ញត្តិណាមួយនៃប្រព័ន្ធសមីការនេះអូនចង់បំបត្តិ x ក៏បានអូនចង់បំបត្តិ y ក៏បានបាទហើយក្នុងលំហាត់នេះដោយលោកគ្រូសង្កេតឃើញថា y យើងអាចបូកបំបត្តិបានត្រូវអត់នេះនេះ 2y នេះដក 2y ពេលយើងបូកគ្នាទៅវាស្មើ0យ៉ាងអញ្ញត្តិយើងសល់តែ x ទេត្រូវទេអឺបើបើបើបែបនេះបានយើងបំបត្តិ y យកតែម្ដងតែបើបងអូនចង់បំបត្តិ x ក៏បានដែរបំបត្តិ x ក៏បានដែរឥឡូវលោកគ្រូធ្វើតាមបំបត្តិឲ្យ y ឲ្យបងប្អូនទាំងអស់គ្នាសិនហើយចាំលោកគ្រូសាកល្បងធ្វើបំបត្តិដោយ x ឲ្យបងប្អូនទៀតថាតើការដោះស្រាយវិធីទាំងពីរហ្នឹងគឺដូចគ្នាដែរឬឬទេOK ចឹងឥឡូវលោកគ្រូតាំងនេះគឺជាសមីការទី1នេះគឺជាសមីការទីទី2បាទដោយលោកគ្រូសង្កេតឃើញថាបូក 2y និងដក 2y យើងគណនាគ្នាទៅគឺស្មើនឹង0ចឹងលោកគ្រូធ្វើការបូកតែម្ដងបាទលោកគ្រូបូកតែម្ដងពេលដែលបូកអូនបូក x ជាមួយ x y ជាមួយ y លេខជាមួយនឹងនឹងលេខឥឡូវ 2x 2x បូក 5x វាស្មើនឹងប្រមាណដែរបាទស្មើនឹង7 7x បូក 2y ដក 2y គឺស្មើនឹង0ហើយឲ្យតែដូចគ្នាហើយសញ្ញាផ្ទុយគ្នាគឺស៊ីសងគ្នាទៅស្មើនឹង0ហើយបាទយ៉ាងនេះស្មើ0យើងមិនបាច់ដាក់ទេចំពោះលេខដក2បូក9បាទដក2បូក9កាលណាសញ្ញាវាផ្ទុយគ្នាពេលយើងបូកបញ្ចូលគ្នាយើងធ្វើប្រមាណវិធីដកយកអាធំដកអាតូចសញ្ញាយកតាមអាធំអញ្ចឹងដក2បូក9គឺស្មើនឹង5 7បាទ OK ពេលនេះបងអូនទីរក x យើងទីរក x អូនចង់ចែកអន្តសង្ខាងនឹង7យកតែម្ដងមកបាទឬក៏បងអូនទីរក x បោះ7មកខាងនេះក៏បានដែរតែឥឡូវលោកគ្រូធ្វើបែបនេះដើម្បីឲ្យងាយស្រួលពេលយើងចែកអន្តសង្ខាងនឹង7គឺ7ចែក7ស្មើនឹង1យើង1គុណ x គឺស្មើនឹង x ហើយ7ចែក7ស្មើនឹង1OK មកដល់ឯនេះយើងឃើញតម្លៃ x ស្មើ1ឯងពេលដែលបងប្អូនឃើញតម្លៃ x ស្មើ1អ្វីដែលយើងចង់រកបន្ថែមទៅគឺរក y អញ្ចឹងបងប្អូនយក x ស្មើ1នេះជំនួសក្នុងសមីការទី1ក៏បានសមីការទី2ក៏ក៏បានឥឡូវលោកគ្រូយកលោកគ្រូយក x ស្មើនឹង1នេះជួសក្នុងសមីការទីទីម៉ានទី1បាទអញ្ចឹងគេបានគេបាន OK នេះសមីការទី1យើងគឺម៉ានគឺ 2x បូកឲ្យ 2y ស្មើនឹងដក2តែដល់ពេលយើងជំនួស x ស្មើ1យើងកន្លែងនេះកន្លែងនេះមាន x មែនអត់បងប្អូនជំនួស x នឹងដោយដោយលេខ1បាទយើងអានេះយើងទុកនៅដដែលបូក 2y ស្មើនឹងដកដក2OK ចឹងយើងធ្វើការគុណពលានេះសិនមក2គុណ1វាស្មើនឹង2អញ្ចឹង2បូកឲ្យ 2y នៅដដែលស្មើប៉ុន្មានទៀតស្មើនឹងដកស្មើនឹងដក2ពេលនេះយើងគោលដៅយើងចង់រក y អញ្ចឹងយើងត្រូវបំបត្តិ2នេះដើម្បីបំបត្តិ2បងអាចបោះ2នេះទៅអង្គទីទី2ដោយប្ដូរសញ្ញាពីបូកទៅទៅដកអញ្ចឹង 2y ស្មើដក2នេះបោះគេដដែលទេតែគឺបោះ2មកអង្គទី2យើងបានទៅជាដកដក2អញ្ចឹង 2y យើងស្មើនឹងដក2ដក2កាលណាសញ្ញាដូចគ្នាយើងយកវាបុកបញ្ចូលគ្នាសញ្ញារក្សាទុកនៅដដែលនេះគ្រាន់តែជាវិធីមួយឲ្យបងប្អូនងាយស្រួលក្នុងការចងចាំនិងដោះស្រាយប្រមាណវិធីបូកដែលមានសញ្ញាផ្ទុយគ្នាឬក៏សញ្ញាដូចគ្នាបាទអញ្ចឹងបានជាដកម៉ានដក4បងប្អូនទីរក y បងចែកអន្តសង្ខារនឹង2មកបាទឬក៏ចង់បោះ2ទៅនោះទៅនៅភាគបែងក៏បានដែរតែគួរទម្លាប់បរៀនអឺសិស្សលោកគ្រូបែបនេះព្រោះមានភាពងាយស្រួលសិស្សដែលសើឲ្យគាត់អាចទទួលយកបានយើង y យើងស្មើនឹងដក4ចែក2ស្មើនឹងដកដក2OK ដូចនេះតម្លៃ x ស្មើនឹង1 y ស្មើនឹង2ដូចនេះ x ស្មើនឹង1 y ស្មើនឹងដក2ជាគូចម្លើយនៃ ប្រព័ន្ធសមីការ OK ឥឡូវយើងឃើញហើយឃើញតម្លៃវា x ស្មើ1 y ស្មើដល់2បងប្អូនចង់ដឹងថាវាខុសឬត្រូវបងប្អូនយកតម្លៃហ្នឹងយកទៅជំនួសក្នុងសមីការនីមួយៗទៅតើវាផ្ទៀងផ្ទាត់អត់ទេបើវាផ្ទៀងផ្ទាត់មានន័យថាបងប្អូនដោះស្រាយត្រូវហើយ OK អញ្ចឹងឥឡូវលោកគ្រូដោះមកវិធីទៀតដោយលោកគ្រូបំបត្តិ x ម្ដងលោកគ្រូអត់បំបត្តិ y គ្រូបំបត្តិ x ម្ដងបាទចឹងឥឡូវលោកគ្រូសុំលុបបន្តិចណាបាទជំនួសថាឃើញចម្លើយ x ស្មើនឹង1 y ស្មើនឹងដក2ដែរឬទេចាំបន្តិច OK តោះអញ្ចឹងអឺដើម្បីបំបត្តិ x បានដោយសារ2នេះมันអាចគុណប្រមាណស្មើ5បានទេហើយ5ក៏มันអាចគុណប្រមាណស្មើ2ដែរត្រូវអត់អញ្ចឹងតែវាមានចំណុចរួមមួយបាទភុគុណរួមមួយគឺពេលលោកគ្រូគុណ2និង5វាស្មើនឹង10ហើយលោកគ្រូគុណ5និង2ក៏ស្មើនឹង10ដែរអញ្ចឹងអូនចំណាំថាឲ្យតែលេខវាផ្ទុយគ្នាខុសគ្នាច្រឡំសំទោសលេខវាខុសគ្នាយើងបងអូនអាចគុណខាងលើនេះនិងលេខខាងក្រោមមេគុណមុខ x ខាងក្រោមហើយគុណហើយបងអូនគុណមេគុណខាងក្រោមនិងទៅនឹងមេគុណខាងលើវិញតែបងអូនគុណខ្វែងគ្នាបាទអាក្រោមគុណមេគុណអាលើអាលើគុណមេគុណអាក្រោមបាទតែបើសញ្ញាវាមួយបូកមួយដកគឺយើងមិនបាច់ហត់គុណថែមសញ្ញាតែដោយសារសញ្ញានៃ x នេះគឺខាងនេះបូកខាងក្រោមក៏បូកបើយើងគុណតែមេគុណវាយើងស៊ីសងទៅអត់ស្មើ0អញ្ចឹងទាមទារឲ្យបងអូនគុណបន្ថែមសញ្ញាដក OK ចាឥឡូវលោកគ្រូសូមសរសេរខាងនេះតិចណានេះសមីការទី1នេះសមីការទី2ចាលោកគ្រូគុណសមីការខាងលើនឹង5លោកគ្រូគុណនឹង5បាទបើខាងលើគុណនឹង5អាខាងក្រោមនេះត្រូវគុណនឹង2វិញបាទត្រូវគុណនឹង2តែបើលោកគ្រូគុណនឹង2 5x គុណ2បាន10 2x គុណ5ក៏ស្មើនឹង10ដែរអញ្ចឹងវាស៊ីសងគ្នាអត់ស្មើនឹង0នេះមែនទេព្រោះ 10x បូក 10x វាស្មើ 20x បាទចឹងដើម្បីឲ្យវាស្មើ0បងប្អូនអាចដាក់សញ្ញាដកនៅខាងលើក៏បានសញ្ញាដកនៅខាងក្រោមក៏បានបាទអញ្ចឹងលោកគ្រូសូមគុណសញ្ញាដកខាងក្រោមចុះបាទពេលដែលគុណបងប្អូនត្រូវគុណចូលទាំងអស់មិនគុណចូលតែមុខ x នេះទេបងត្រូវគុណចូលទាំងមុខ y គុណចូលទាំងនេះមេគុណមានដែរលេខនេះដែរបាទអញ្ចឹងពេលគុណមកអញ្ចឹងសម័យកាលទៅជាអីប្រព័ន្ធវិសម័យកាលប្រព័ន្ធសម័យកាលទៅជា5 2ដង 10x បូកឲ្យ5 2ដង10 y ស្មើនឹង5គុណដក2បានជាដក10ហើយយើងគុណដក2ចូលម្ដងដក2គុណ5បានទៅជាដក10 x ដក2គុណនឹងដក2បានទៅជាបូក4យើងបានជាបូកប៉ុន្មានបូក4 y ស្មើនឹង9គុណនឹងដក2ស្មើនឹងដក15 y បាទតើបងប្អូនធ្វើការស៊ីសងបូកបំបត្តិអញ្ចឹង 10x ដក 10x នេះ0អញ្ចឹង 10y បូក 4y បានទៅជា14 y ស្មើកន្លែងនេះអឺដក10ដក10អូនស៊ីសងជាមួយដក18នេះគឺស្មើប៉ុន្មានដែរគឺស្មើនឹងដក25 3ត្រូវអត់កាលណាសញ្ញាវាដូចគ្នាបងប្អូនយកវាបូកចូលគ្នាសញ្ញាអ្នកសល់ទុកនៅដកដែរអញ្ចឹង18បូក10ស្មើនឹង28សញ្ញាដកនឹងដកដែរចុះបងប្អូនទាញរក y មកខ្ញុំស្មើ y ស្មើនឹងដក28លើ14អញ្ចឹង y យើងស្មើប៉ុន្មាន y យើងស្មើនឹងដក12 OK ដូចឲ្យចម្លើយយើងមុនណាហើយ x ស្មើ1មែនទេបាទ OK អញ្ចឹងបងប្អូនយក y ស្មើនឹងដក2ចំនួនក្នុងសមីការ1ក៏បានចំនួនសមីការ2ក៏បានហើយវិធីមុនលោកគ្រូចំនួនសមីការ1មែនទេឥឡូវគ្រូចំនួនក្នុងសមីការ2តែឃើញ x ស្មើ1ដែរឬទេលោកគ្រូយក y ស្មើនឹងដក2ជួសក្នុងមែនជួសក្នុងសមីការជួសក្នុងសមីការទី2បាទអញ្ចឹងគេបាន 5x ដក 2y ស្មើនឹង9តែចំនួន y ដោយដក2ដោយណាមាន y បងចំនួនវាដោយដកដក2មកជា 5x ដក2គុណនឹងដក2ស្មើនឹងប៉ុន្មានស្មើនឹង9អញ្ចឹង 5x ដក2គុណដក2មកជាបូកបូក4មកនឹង5 9អញ្ចឹង 5x ស្មើនឹងបូក4ពេលបងលើទៅអង្គទី2មកជា9ដកម៉ាដក4អញ្ចឹង 5x ស្មើនឹង9ដក4គឺស្មើនឹង5ហ្នឹងឯងអញ្ចឹង x ស្មើនឹង5លើលើ5ស្មើប៉ុន្មានដែរស្មើនឹង1ឃើញទេចម្លើយដូចដូចគ្នាបងចង់បាត់ x ក៏បានបងចង់បាត់ y ក៏ក៏បាន OK ចឹងចាំជួបគ្នាក្នុងវីដេអូក្រោយបន្តទៀតដែលលោកគ្រូនឹងធ្វើលំហាត់ប្រភេទបែបហ្នឹងឲ្យបានប្រហែលជា4 5វីដេអូហើយចាំលោកគ្រូដោះស្រាយតាមវិធីបំជំនួសម្ដងបាទជួបគ្នាក្នុងវីដេអូក្រោយ bye bye.